គណៈពេលនេះក្រុមការងារអង្គរគ្រីនបាននៅកំពុងសាកល្បងឧបករណ៍មួយប្រភេទទៀតឈ្មោះថាកាសាវ៉ាបាទជីកបន្លាយរំដោះទឹកបាទនៅក្នុងចំការអាមេរិកក្នុងសុកបាឡុងខេត្តរតនគិរីបាទនៅក្នុងកំពុងធ្វើការបាទយើងអាចតម្លាក់កង់មកតម្លាក់កង់ខ្ញុំសាកអំតម្លាក់កង់បាទយើងអាចតម្លាក់ដៃទៀតដើម្បីវាសមជាមួយនឹង